សូមស្វាគមន៍ប្រិយមិត្តមកកាន់ VOL Channel ថ្ងៃនេះសំណងអារម្មណ៍ប្រិយមិត្តមកជួបតតទៅនឹងព័ត៌មានបរោះម្នាក់តំណងជាសរងសាស្រាបើករថយន្តបុកចូលផ្ទះវិឡារួចទុករថយន្តចោលរត់គេចខ្លួនបាត់ណាទីមានគ្រោះថ្នាក់ឡាននឹងឡាននេះគ្រោះថ្នាក់ចរាចរណ៍រវាងឡាននឹងផ្ទះតើយើងចង់ដឹងអត្តបទព័ត៌មានខ្លឹមសារយ៉ាងណាយើងតាមដានទាំងអស់គ្នាភ្នំពេញបរោះម្នាក់តំណងជាស្រវឹងស្រានិងរួមដំណើរដោយបរោះម្នាក់ទៀតបានបើកបររថយន្តមួយគ្រឿងបុកចូលផ្ទះវិឡាមួយកន្លែងបណ្ដាលឲ្យបាក់ទ្វារផ្ទះអស់មួយចំហៀងនិងបន្តទៅបុកធោបការរួចទុករថយន្តចោលរត់គេចខ្លួនបាត់ហេតុការណ៍នេះបានកើតមានឡើងកាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃអាទិត្យ700ខែពិសាឆ្នាំចោសម្រិតស័កពុទ្ធសករាជ2562តែត្រូវនៅថ្ងៃទី6ខែឧសភា2018ស្ថិតនៅតាមផ្លូវបេតុងគ្មានលេខច្រកចូលមណ្ឌលសុខភាពភ្នំពេញកែងនិងផ្លូវ28គ្រួសារភូមិដីថ្មីសង្កាត់គោកឃ្លាំងខណ្ឌសែនសុករាជធានីភ្នំពេញប្រភពព័ត៌មានពីបរិសុទ្ធម្នាក់រស់នៅនឹងកន្លែងកើតហេតុបានឆែកមើលកាមេរ៉ាសវត្ថិភាពប្រាប់ឲ្យដឹងថាមុនកើតហេតុរូបគាត់បានឃើញបរិសុទ្ធ3នាក់ម្នាក់ជិះម៉ូតូមួយគ្រឿងមិនចាំម៉ាកនិង2នាក់ទៀតជិះរថយន្តមួយគ្រឿងម៉ាក Hyundai Atos ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2P0815 បានឈប់និយាយគ្នានៅក្បែរកន្លែងកើតហេតុប្រមាណជា30ម៉ែត្រក្នុងទិសដៅពីត្បូងទៅជើងលុះមកដល់មកកើតហេតុរថយន្តបង្កបានបើកចេញរួចរេចង្កូតខាងឆ្វេងទៅបុកទម្លុះទ្វារផ្ទះអស់មួយចំហៀងរួចបន្តចូលទៅក្នុងផ្ទះបុកធោបការបែកអស់មួយទៀតហើយរថយន្តបង្កជាប់នៅក្នុងនឹងទៅលែងរួចប្រភពដដែលទៀតបានប្រាប់ថាក្រោយហេតុការបរោះទាំងពីរនាក់បានបើកទ្វាររថយន្តចេញមកក្រៅរួចឡើងជិះម៉ូតូមួយគ្រឿងដែលឈប់ចាំនៅខាងក្រៅបន្សល់ទុករថយន្តជាប់កាសរោឡើងឈ្ងៀមធ្វើឲ្យអ្នករស់នៅក្នុងផ្ទះបាននាំគ្នាបំពងពន្លត់អគ្គិភ័យបាត់ទៅបន្ទាប់ពីកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះទៅដល់កន្លែងតំណងសមត្ថកិច្ចជំនាញចុះមកណាយករថយន្តនេះគឺថាតកតនទៅនឹងព័ត៌មានមួយដែលប្លែកមែនតើគឺថាធ្លាប់តលើគ្រោះថ្នាក់ចរាចរណ៍ឡាននឹងឡានម៉ូតូនេះគ្រោះថ្នាក់ចរាចរណ៍រវាងឡាននឹងផ្ទះទៅវិញសូមបញ្ចប់អត្ថបទព័ត៌មានត្រឹមប៉ុណ្ណេះគឺថាសូមអរគុណចំពោះការតាមដានរបស់ប្រិយមិត្តទាំងអស់គ្នាសូមជួយពី Subscribe និងសញ្ញារូបកណ្ដឹងនៅខាងក្រោមដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៅទៀតសូមអរគុណ។